Toyota Innova បងបងឡានលក្ខណៈគ្រួសារមួយគ្រឿងនេះជារថយន្ត7កៅអីបាទប្រើប្រាស់ម៉ាស៊ីនម៉ាស៊ូតចំណុះ2.4លីត្រខាងក្នុងស្អាតបងបងពណ៌ beige ប្រើប្រាស់កៅអីចុចបាទទំនើបបតង់តម្លើងទម្លាក់កញ្ចក់អូតូមកជុំរថយន្តបាទ sensor parking ប្រើប្រាស់គីឡូបានមក100000គីឡូសេវាកម្មទៀងទាត់មួយក្រុមហ៊ុនល្អបងបងមានប្រព័ន្ធ Eco Mode Power Mode ពីឆ្នាំ2020នេះបងបងដែលចាប់អារម្មណ៍បាទជាឡានលក្ខណៈគ្រួសារទលាយខាងក្នុង7កៅអីកៅអីជួរទី2ដាច់លក្ខណៈ VIP បាទមានតុសម្រាប់បងបងប្រើប្រាស់ធ្វើការបាទមានម្ហូបអាហារអីញ៉ាំតាមឡានបានចំណេញពេលវេលាបាទកៅអី3ជួរធំទលាយស៊េរីឆ្នាំ2020នេះបងបងមានថវិកាត្រឹមតែចន្លោះខ្ទង់23000ដុល្លារជាងតិចតួចបងបងបាទអាចមើលមួយគ្រឿងនេះបានម៉ាស៊ូត2.4បាទជា Toyota Innova ប្រភេទនេះប្រភេទនាំចូលមកពីខាងរោងចក្រឥណ្ឌូនេស៊ីបងបងឆ្នាំខ្ពស់ផងស៊េរីឆ្នាំ2020បាទកៅអីតម្លើងធ្លាក់ដូច Toyota Fortuner អញ្ចឹងបងបងបាទបងបងដែលចាប់អារម្មណ៍កុំភ្លេចតាក់ទង Toyota Plus បាទរថយន្តមួយទឹកតាំងនៅផ្លូវ60ម៉ែត្រហើយបងបងមានរថយន្តចាស់ចង់ផ្លាស់ប្ដូរយករថយន្តថ្មីក៏អាចដោះដូរបានបាទគ្រប់សេរីគ្រប់ម៉ាកតែម្ដងបងបងឲ្យតែមានរថយន្តយកមកវាតម្លៃបាទហើយបងបងដែលខ្វះថវិកាអីអាចបងរំលោះបានជាមួយនឹង Toyota Finance ផ្ទាល់តែម្ដងបងបងបាទតែជឿនេះមានបាញ់ជួលតិចតួចហើយស៊េរីឆ្នាំ2020នេះពីក្រុមហ៊ុនទៅតម្លៃពិសេស23200ដុល្លារទេបងបងថែមជូនកាត់ឈ្មោះហើយធានាមិនសិនប្រអប់លេខជូនបាទបងដែលចាប់អារម្មណ៍ចុះខែច្រើនចង់បានកម្លាំងម៉ាស៊ីនធំ7កៅអីធំទលាយបងបងអាចមើលមួយគ្រឿងនេះបានរថយន្តធំប្រើប្រាស់ម៉ាស៊ីនម៉ាស៊ូតកម្លាំងខ្លាំងបងបងចុះខាតបានស្រួលបាទបាតក៏ខ្ពស់ទៀតប្រើប្រាស់បានគ្រប់ស្ថានភាពផ្លូវបងបងចាប់អារម្មណ៍កុំភ្លេចតាក់ទងខ្ញុំបាទសមានរិទ្ធបាទជាទីប្រឹក្សាផ្នែកលក់នៅរថយន្តទឹកនៅ Toyota Plus បងបងអរគុណ។